សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដាចលនានាងជាទីមេត្រីយុទ្ធនាការបញ្ចប់អំពើនេះតនភាពមានអ្នកចូលរួមចុះហត្ថលេខាចិត្ត 6 ប្រធានគណៈបក្សសង្គ្រោះជាតិមានប្រសាសន៍ថាអ្នកស្រីមូសុខួរអនុប្រធានគណៈបក្សសង្គ្រោះជាតិមានសង្ឃឹមនិងរំភើបដែលបានឃើញពលរដ្ឋខ្មែរចូលរួមច្រើននៅក្នុងការចុះហត្ថលេខាក្នុងញត្តិយុទ្ធនាការលុបបំបាត់អំពើនេះតនភាពគឺដើម្បីរកយុត្តិធម៌ជូនមនុស្សគ្រប់រូបចំនួនអ្នកពីសប្តាហ៍កន្លងមកនេះឃើញថាឡើងទៅដល់ជាង 5,000 ស្រ្តីប្រាថ្នាស្រ្តីសង្ឃឹមនៃពលរដ្ឋខ្មែរយើងចង់ឃើញឲ្យបញ្ចប់នីតិរដ្ឋភាពដើម្បីយុត្តិធម៌ទៅប្រទេសកម្ពុជាអ្នកស្រីមូសុខួរអំពាវនាវឲ្យពលរដ្ឋខ្មែរទាំងអស់បន្តរួមគ្នាគាំទ្រយុទ្ធនាការនេះដើម្បីជាសំឡេងឮខ្លាំងដល់សហគមន៍អន្តរជាតិជាពិសេសតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC និងស្ថាប័នអង្គការសហប្រជាជាតិឲ្យជួយដាក់សម្ពាធរបស់ក្រុមភ្នំពេញក្នុងការបង្កើតគណៈកម្មការស៊ើបអង្កេតឯករាជ្យដើម្បីរកអ្នកនៅពីក្រោយឃាតកម្មធំៗនៅកម្ពុជាប្រជាពលរដ្ឋនិងសកម្មជនគណៈបក្សសង្គ្រោះជាតិទាំងក្នុងនិងក្រៅប្រទេសគាំទ្រយុទ្ធនាការបញ្ចប់នីតិរដ្ឋភាពឬគ្មានទោសពៃនៅកម្ពុជានេះដោយក្រុមប្រមូលស្នាមមេដៃប្រជាពលរដ្ឋប្រមាណកន្លះលាននាក់ដើម្បីដាក់ញត្តិទៅតុលាការព្រហ្មទណ្ឌអន្តរជា
lắp tiền ở dự trị thóa, các ông rồi bọc cực rộng rồi bọc lụ hôn sàn. Dự tình này cả này, chạp đâm thơ cao bị thay thì mà phải mùi khai cả đá cứ bần tốt bị bà rộp bị thị bần khuôn buồn chân nắm nơi khi tập cầm bánh xâm lắp bần đất kèm lầy. Cả nạ bạ xung cửa chết, dược dự tình này cả này đâm bây xoay rốc dự trị thóa đòi sọp mà nút mùi chùm nôn tiết, rùa miên nạ xe rây bị sật bì lì cá, đòi chia đà ra phiệp dôn nâng chia sát stra chá xa vi chất xa lạp bạ. ព្រះរាជបរគុណសម្បុនធឿនលោកជាវិជាប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាលោកឈុតវុធីសកម្មជនការពារប្រៃឈើនិងអ្នកសារព័ត៌មានសកម្មជននយោបាយនិងមន្ត្រីសហជីពព្រមទាំងប្រជាពលរដ្ឋផ្សេងទៀតដែលបានស្លាប់ដោយអយុត្តិធម៌ ចូលរនាងជាទីមេត្រីសក្តិរេការតេតងទៅនឹងសំណុំរឿងលោកកឹមសុខាវិញមេធាវីការពីក្តីថាមកដល់ពេលនេះក្រុមមេធាវីមិនទាន់ទទួលបានដំណឹងណាមួយពីតុលាការស្ដីពីការបន្តសវនាការលោកកឹមសុខាវិញនៅឡើយទេអ្នកវិភាគថាការផ្អាកសវនាការនេះធ្វើឲ្យគណៈបកសង្គ្រោះជាតិបន្តខាតប្រយោជន៍ប៉ុន្តែធ្វើឲ្យគណៈបកកាន់អំណាចទទួលបានផលចំណេញថែមទៀត មេធាវីលោកច័ន្ទចេនជាមេធាវីម្នាក់ក្នុងចំណោមក្រុមមេធាវីការពារក្តីលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី23កក្កដាថាក្រុមមេធាវីបានស្នើឲ្យតុលាការពន្លឿនបន្តសវនាការលោកកឹមសុខាឡើងវិញប៉ុន្តែមកដល់ពេលនេះមិនទាន់ទទួលបានដំណឹងពីតុលាការស្ដីពីដំណើរការនៃការបើកសវនាការឡើងវិញនៅឡើយទេសហមេធាវីរូបនេះឲ្យដឹងទៀតថាកន្លងមកតុលាការបានឆ្លើយតបជាលិខិតមកមេធាវីវិញថា ការពន្យាពេលនេះដោយហេតុផលថាក្រុមប្រឹក្សាជំនុំជម្រះសង្កេតឃើញថាស្ថានភាពជំងឺឆ្លង COVID-19 មិនទាន់ធូរស្រាលនៅឡើយសាលាដំបងរាជធានីភ្នំពេញបានសម្រេចផ្អាកសវនាការលោកកឹមសុខាគ្មានកាលកំណត់ព្រោះវិបត្តិជំងឺឆ្លង COVID-19 កាលពីខែមិនិនាក្រុមមេធាវីលោកកឹមសុខាបានស្នើឲ្យតុលាការបន្តសវនាការឡើងវិញ ប៉ុន្តែលិខិតរបស់សាលាដំបងរាជធានីភ្នំពេញចុះថ្ងៃទី23ខែមិថុនាដែលផ្ញើជូនក្រុមមេធាវីឲ្យដឹងថាភាពប្រថុយប្រថានពីដំណើរការសវនាការឡើងវិញក្នុងគ្រាដែលមិនច្បាស់លាស់នៃការរីករាលដាលនៃជំងឺ COVID-19 អាចនាំឲ្យអន្តរាយដល់សវនាការទាំងមូលនិងធ្វើឲ្យប៉ះពាល់ដល់សិទ្ធិភាគីពាក់ព័ន្ធបើមានការចម្លងមេរោគនេះជាយថាហេតុ លិខិតដដែលបន្តថាគ្រប់គ្នានៅមានអារម្មណ៍ភ័យខ្លាចពីជំងឺឆ្លង COVID-19 ដែលមានការរីករាលដាលដល់កាចសាហាវនិងមានលក្ខណៈធ្ងន់ធ្ងរជាសកលតុលាការពន្យល់ទៀតថាម្យ៉ាងទៀតសវនាការជំនុំជម្រះមិនអាចផ្ទុកអ្នកចូលរួមពី 30 នាក់ទៅ40នាក់ដោយតម្រូវឲ្យមានគម្លាតរវាងគ្នានឹងគ្នាចម្ងាយពី 2 ម៉ែត្រទៅ 3 ម៉ែត្របានឡើយតុលាការលើកឡើងទៀតថាការផ្អាកសវនាការនេះ
miên cột bông nong rạ xa bà rìa ká xa văn á ká ở miên phiếp rồ lún, tùm nôl khó trữ, nâng bà cọp đòi sư vật rạp hiếp cổ phía kì bẹp bón có đôi chia xa thịt nạ chôn chiệt nâng ơn trạ chiệt, đại bàn châu rùm sẽ đắp đòi khó miên ká phê khách bì ká chlòng rìa đá nơi mê rốt đọc cách xa hai nì. Phần tay nạ nôm phía xa mạ cung ká phía xa thị mê nụ ạt học, lục xương xanh cả ná, đại tạm đá nằm nơi ká xa văn á ká ní dù thà. Ba tù la ká miên chán thẹt nực nông ká cắt cái đầy rương ní, cứ ai thơ tự bán, đòi rộng tì tăng bác xa văn á ká thông tù lý, nâng ăn vọt vì thiên ká bằng ká rồi bác rửa xuống sọ khá phì bàl. Một trái xa thị mê nụ đã đáy, dù thà ká bình dìa bê bạp ní, thơ ơ khôi bì dọc lục cầm sọ khá. Chăn tẹp và to còn nơi tại ai phơi bán này đòi vị thiên được ca tam cô ca đồng bộ cửa xuồng số khá phi báo ai thà rộp và tốt đầy miền thiếp thông từ lý hơi nhưng phơi ca bình nít cầm đa liêng đầy nâng alcohol rư co rẽ xa cầm liệt nục nông tà la ca dân ai nơi tại và to bán bởi xin chỉ chăn tẹp khang tà la ca lục trong và to báo nữa nè. រីឯអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយលោកសាស្ត្រាចារ្យអែមសវណ្ណារាយល់ថាការអស់បន្លាយពេលវេលាសវនាការនេះអាចមកពីតុលាការពិបាកនៅក្នុងការកាត់ក្តីដែលមិនស្រួលដោយការចោទប្រកាន់នោះទេខណៈសំណុំរឿងនេះតែងតែមានការខ្លំមើលពីសហគមន៍ជាតិនិងអន្តរជាតិលោកបន្តថាការពន្យាពេលនេះគឺធ្វើឲ្យគណៈបកសង្គ្រោះជាតិខាតពេលនៅក្នុងការធ្វើនយោបាយឡើងវិញហើយផ្ទុយទៅវិញ បាយជាធ្វើឲ្យគណៈបកកណ្ដាលអំណាចទទួលផលចំណេញដែលអាចគ្រប់គ្រងស្ថានភាពនយោបាយបានល្អពីព្រោះនៅពេលដែលកាត់ក្រីការពីលើមុនយើងមានការប្រតិកម្មទទួលដើម្បីយ៉ាងម៉ោចហើយអញ្ចឹងជាលក្ខខណ្ឌមួយខ្ញុំគិតថាតឡាកាពិបាកនឹងការកាត់ក្តីដោយការចាត់ប្រកាន់នឹងទីមួយរំលីគណៈបកសង្គ្រោះជាតិអញ្ចឹងហើយបើសិនបើជាអូវឡាយពេលក៏ជាករណីមួយក៏គណៈបកប្រឆាំងកាន់តែបាត់ធម្មពលបាត់ភាពខ្លាំងរបស់ខ្លួនដែរ ប៉ុន្តែលោកសាស្ត្រាចារ្យអែមសវណ្ណរាថាគណៈបកកណ្ដាលអំណាចក៏អាចប្រឈមទៅនឹងវិធានការនិងការរិះគន់ពីសហគមន៍អន្តរជាតិជាពិសេសគឺសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកផងដែរលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិត្រូវបានសមាជិកចាប់ខ្លួនដោយចោទប្រកាន់ពីបទក្បត់ជាតិកាលពីឆ្នាំ2017ប៉ុន្តែកាលពីឆ្នាំ2019តុលាការបានបន្ធូរបន្ថយការត្រួតពិនិត្យខ្លះដោយអនុញ្ញាតឲ្យលោកអាចធ្វើដំណើរបាននៅក្នុងប្រទេសប
តាមបណ្ដាខេត្តមួយចំនួនដោយបង្ហាញវត្តមាននៅចំការនៅខេត្តត្បូងឃ្មុំទៅសួរសុខទុក្ខអតីតសហការីរបស់លោកនៅស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យដែលកំពុងមានជំងឺហើយលោកក៏បានទៅបួងសួងនៅរមណីយដ្ឋានអុកញ៉ាឃ្លាំងមឿងក្នុងខេត្តពោធិ៍សាត់ទៅខេត្តកំពង់ចាមរួចបន្តដំណើរឈៀងចូលទៅមើលប្រាសាទបុរាណនៅក្នុងខេត្តសៀមរាបនិងដើរមើលចំការស្វាយនៅឯខេត្តកំពតរួមទាំងជជែកសំណេះសំណាលជាមួយប្រជាពលរដ្ឋនៅខេត្តបាត់ដំបងនិងខេត្តកំពតជាដើមការចេញក្រៅផ្ទះរបស់លោកកឹមសុខានេះគណៈសហភាពអឺរ៉ុបនឹងចាប់ផ្ដើមគិតពន្ធ 20% ពីកម្ពុជានៅពាក់កណ្ដាលខែសីហាខាងមុខតកតងទៅនឹងរឿងនេះអ្នកវិភាគនយោបាយលោកកឹមសុខយល់ថាលោកកឹមសុខាទើបធ្វើដំណើរតាមបណ្ដាខេត្តនៅពេលនេះអាចមកពីលោកប្រើពេលវេលាដើម្បីស្ទាបស្ទង់ស្ថានភាពជាមុនសិនទោះជាយ៉ាងណាភ្លាមៗនោះប្រធានក្រុមប្រឹក្សាជំនុំជម្រះសាលាដំបងរាជធានីភ្នំពេញលោកកុយសៅបានចេញលិខិតមួយកាលពីថ្ងៃទី20ខែកក្កដាថាក្រុមប្រឹក្សាជំនុំជម្រះបានទទួលរបាយការណ៍ពីមន្ត្រីនគរបាលយុតិធ៌ដែលទទួលបន្ទុកតាមដានលោកកឹមសុខាឲ្យដឹងថាលោកកឹមសុខាបានធ្វើសកម្មភាពមួយចំនួនជាពិសេសនៅតាមបណ្ដាខេត្តដោយចោះជួបសំណេះសំណាលជាមួយប្រជាពលរដ្ឋក៏ដូចជាការប្រមូលផ្ដុំជួបជុំអ្នកគាំទ្ររបស់ខ្លួនក្រោមរូបភាពផ្សេងៗលិខិតនោះបន្តថាសកម្មភាពរបស់ប្រធានគណៈបក្សសង្គ្រោះជាតិអាចនឹងឈានទៅហួសព្រំដែនឬនាំទៅដល់ការបំពានលើកាតព្វកិច្ចនៃការត្រួតពិនិត្យតាមផ្លូវតុលាការកាលពីខែមិថុនាប្រធានក្រុមប្រឹក្សាជំនុំជម្រះសាលាដំបងរាជធានីភ្នំពេញលោកចៅក្រមកុយសៅឲ្យដឹងថាការបន្តសវនាការឡើងវិញបានគប្បីធ្វើឡើងនៅក្នុងពេលសមស្របណាមួយដែលស្ថានភាពនៃការឆ្លងរាលដាលនៃជំងឺ COVID-19 បានធូរស្រាលជាទូទៅចលនានេះជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញលោកសុកកៅបណ្ឌិតបានចេញនេការកោះហៅប្រជាពលរដ្ឋម្នាក់រស់នៅរាជធានីភ្នំពេញដើម្បីមកជំនុំជម្រះពីបទបរិហាកេសាធារណៈនៅថ្ងៃទី28ខែកក្កដាខាងមុខនេះសវនាការនេះគឺធ្វើឡើងក្រោយពីលោកសុកពិសិដ្ឋដែលជាពលរដ្ឋម្នាក់រស់នៅសង្កាត់ស្ទឹងមានជ័យក្រុងភ្នំពេញបានបង្ហោះសារតាមបណ្ដាញសង្គម Facebook កាលពីខែមិថុនាទាមទារឲ្យក្រសួងពាណិជ្ជកម្មជួយទប់ស្កាត់ក្រុមហ៊ុនឯកជនក្នុងស្រុកមួយដែលបាននាំចូលមាន់រស់ពីខេត្តសុរិន្ទ្រប្រទេសថៃយកមកលក់ក្នុងប្រទេសកម្ពុជា
លោកសុកពិសិដ្ឋបាននិយាយនៅក្នុងវីដេអូមានរយៈពេល34នាទីដែលបានបង្ហោះនៅលើទំព័រ Facebook របស់លោកដោយរិះគន់ថាគេបាននាំចូលមន់រស់ពីប្រទេសថៃចូលមកកម្ពុជាបានជាធ្វើឲ្យតម្លៃមន់ចុះថោកដែលអាចធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចប្រជាជនអ្នករកស៊ីចិញ្ចឹមមន់នៅក្នុងស្រុកលោកសុកពិសិដ្ឋប្រាប់អាស៊ីសេរីថាលោកនឹងទៅចូលរួមនៅក្នុងសវនាការនៅថ្ងៃទី28ខែកក្កដាខាងមុខដោយសារតែលោកគិតថាលោកមិនបានធ្វើអ្វីខុសច្បាប់នោះឡើយតែខ្ញុំចូលរួមនឹងព្រោះអីវាជាការកោះមួយដែលជាកំហិតទៅគាត់ថាខ្ញុំជាកំហិតត្រូវតែចូលរួមអញ្ចឹងបើខ្ញុំជាយើងអត់ចូលរួមទេវានឹងមានវាខ្ញុំខ្លាចអាចមានរហូតដល់ការចាប់ខ្លួនណាបងតកតងទៅនឹងរឿងនេះនាយករងទទួលបន្ទុកផ្នែកខ្លំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាអាជ្ញាធរគួរតែពិនិត្យខ្លឹមសារដែលលោកសុកពិសិដ្ឋបានបង្ហោះនៅតាមបណ្ដាញសង្គមលោកនិយាយថាករណីនេះគឺជាសិទ្ធិសេរីភាពរបស់ពលរដ្ឋនៅក្នុងការសម្ដែងមតិដោយសារតែខ្លឹមសារដែលបានរៀបរាប់គ្រាន់តែជាការបញ្ចេញមតិច្រើនជាងពាក់ព័ន្ធទៅនឹងបទល្មើសផ្សេងៗលោកបន្តថាករណីនេះអាជ្ញាធរសាធារណៈគួរតែបើកចិត្តឲ្យទូលាយទទួលយកការរិះគន់ពីពលរដ្ឋពីព្រោះការរិះគន់ខ្លះវាមិនប្រកបថាខុសទាំងអស់នោះទេបើសិនជាការរិះគន់ហើយត្រូវបានធ្វើការចោទប្រកាន់ហើយនឹងការផ្ដន់ធ្ងន់អាហ្នឹងវាធ្វើឲ្យអាចនឹងមានការភ័យខ្លាចហើយមិនហ៊ានចូលរួមក្នុងការផ្ដាល់ជាមតិយោបល់ឬកិត្តិមនិតដើម្បីធ្វើការរិះគន់ណាលោកអំសំអាតទាមទារឲ្យតុលាការគួរតែពិនិត្យនិងពិចារណាឲ្យបានដិតដល់មុននឹងសម្រេចនៅក្នុងការចោទប្រកាន់លើជនរងគ្រោះចលនានាងជាទីមេត្រីចំណែកឯលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិចោទប្រកាន់ការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាមិនបានផ្ដល់អតិភិបដល់ការអប់រំទេផ្ទុយទៅវិញបែរជារបបនេះយកចិត្តទុកដាក់តែទៅលើវិស័យណាដែលផ្ដល់សំណូកសុខប៉ាន់ដល់ក្រុមអ្នកដឹកនាំដែលពុករលួយលោកសំរងស៊ីបានសរសេរបែបនេះនៅលើទំព័រ Facebook របស់លោកនៅថ្ងៃទី25ខែកក្កដាម្សិលមិញហើយថែមទាំងបានលើកយកឧទាហរណ៍ពីការប្រឹងប្រែងបើកសាលារៀនរបស់ប្រទេសជិតខាងមានដូចជាប្រទេសវៀតណាមនិងប្រទេសថៃជាដើមប្រធានស្ដីទីគណៈបកសង្គ្រោះជាតិរូបនេះចោទសួរថាតើចាំបាច់អីបើកសាលារៀនជាទូទៅឡើងវិញនៅកម្ពុជាលោកថានៅប្រទេសវៀតណាមសាលារៀនបានបើកឡើងវិញជាទូទៅតាំងពីដើមខែឧសភាមកម្ល៉េះចំណែកនៅឯប្រទេសថៃសាលារៀនបានបើកឡើងវិញជាទូទៅចាប់តាំងពីដើមខែកក្កដានេះលោកបន្តថាប្រព័ន្ធអប់រំមិនមែនជាអតិភិបនៃរបបលោកហ៊ុនសែនទេតែផ្ទុយទៅវិញរបបនេះបន្តបើកតែរោងចក្រនិងបនលបែងស៊ីសងកាស៊ីណូដែលផ្ដល់សំណុកសុខប៉ាន់ឲ្យថ្នាក់ដឹកនាំពុករលួយលើពីនេះលោកសំរងស៊ីថារបបបច្ចុប្បន្ននេះមិនចង់ឲ្យប្រជាពលរដ្ឋមានការយល់ដឹងខ្ពស់ទេដើម្បីពួកជនផ្ដាច់ការអាចងាយគ្រប់គ្រងប្រទេសមួយដែលប្រជាពលរដ្ឋមិនមានការយល់ដឹងច្រើនលោកថានៅកម្ពុជាអ្នកដឹកនាំកំពុងប្រើធម៌ក្តៅ3យ៉ាងគឺឃ្លានខ្លាចនិងខ្លៅអាស៊ីសេរីនៅមិនទាន់អាចសុំការឆ្លើយតបរឿងនេះពីអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបាននៅឡើយទេចំណែកអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានលើកឡើងថារដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាតែងតែផ្ដល់អតិភិបដល់ការអប់រំមិនដោយការលើកឡើងរបស់លោកសំរងស៊ីឡើយផ្ទុយទៅវិញរដ្ឋាភិបាលកំពុងតែគិតគូរសុខភាពពលរដ្ឋនិងសិស្សានុសិស្សជាអតិភិបបើសិស្សនឹងស្លាប់អស់ឬឆ្លងកូវីដច្រើនសួរថាតើវិស័យអប់រំរីកចម្រើនទេអាហ្នឹងវាគ្រាន់តែជាល្បិចកលគេហៅដាក់អន្ទាក់រាជរដ្ឋាភិបាលថាទៅគេលឺរដ្ឋាភិបាលធ្វើតាមខ្លួនដល់ចម្លងសិស្សទៅគេថាទៀតគេថាអូអាហ្នឹងមកពីយើងអត់ស្រឡាញ់អត់យកចិត្តទុកដាក់លើកម្ពស់វិស័យអប់រំសិក្សាធិការហ្នឹងឲ្យបានឲ្យសិស្សឆ្លងកូវីដ19ហ្នឹងច្រើនអញ្ចឹងណាអញ្ចឹងបានជារាជរដ្ឋាភិបាលផ្អែកទៅលើសភាពការជាក់ស្ដែងអញ្ចឹងទេឲ្យជាជំហានឥឡូវនេះគឺថាក្នុងពេលឆាប់ឆាប់ខាងមុខនេះនឹងឲ្យ20សាលាឯកជនដែលគេមានគេហៅថាលក្ខណៈអនាម័យនឹងវាប្រសើរខ្ពស់ជាងគេអញ្ចឹងឲ្យអាប្រសើរខ្ពស់ជាងគេខាងអនាម័យនឹងចូលមុនហើយដកពិសោធន៍មករយៈមើលថាតើ20សាលាដែលបានចូលទៅវាមានផលប៉ះពាល់អីខ្លះឬមួយក៏វាជួបបញ្ហាអីខ្លះអញ្ចឹងបានជំហានទី2នឹងមានតទៅទៀតជំហានទី3នឹងមានតទៅទៀតក្រសួងអប់រំប្រកាសលើកពេលវេលាក្រសួងអប់រំប្រកាសលើកពេលវេលាប្រឡងបាក់ឌុបរបស់សាលាឯកជនទៅថ្ងៃផ្សេងវិញសេចក្តីណែនាំបន្ថែមរបស់ក្រសួងអប់រំយុវជននិងកីឡាចេញផ្សាយកាលពីថ្ងៃទី24ខែកក្កដាថា
ក្រសួងបានកែប្រែសម័យប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅតាមសាលាឯកជនដោយពីដំបូងក្រសួងបានកំណត់យកថ្ងៃទី18ខែសីហាហើយក៏ផ្លាស់ប្ដូរទៅថ្ងៃទី27ខែសីហាវិញក្រសួងថាមូលហេតុនៃការផ្លាស់ប្ដូរថ្ងៃប្រឡងនេះដោយសារតែក្រសួងសំអាងទៅលើការប្រកាសរបស់រដ្ឋាភិបាលស្ដីពីការអនុញ្ញាតឲ្យមន្ត្រីរាជការនិយោជិតកម្មករឈប់សម្រាកនៅថ្ងៃទី17ដល់ថ្ងៃទី21ខែសីហាក្រសួងអប់រំយុវជននិងកីឡាតម្រូវឲ្យតែគ្រឹះស្ថានសិក្សាឯកជនតែប៉ុណ្ណោះចំពោះសាលារដ្ឋវិញក្រសួងមិនទាន់បញ្ចេញព័ត៌មានតាក់ទងទៅនឹងពេលវេលាប្រឡងបាក់ឌុបនៅឡើយទេចំណែកមន្ត្រីសង្គមស៊ីវិលនិងពលរដ្ឋរិះគន់ចំណាត់ការរបស់ក្រសួងអប់រំថាបានធ្វើឡើងដោយមានភាពលំអៀងទោះបីជាយ៉ាងណាក៏ដោយក្រសួងអប់រំអះអាងថាការអនុញ្ញាតនេះដោយសារតែសាលាឯកជនអាចសម្រេចការណែនាំរបស់ក្រសួងសុខាភិបាលដើម្បីបង្ការកុំឲ្យមានការឆ្លងរាលដាលនៃជំងឺ COVID-19 បានចូលនៅនាងជាទីមេត្រីលោកនៅនាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកស្ថានភាពរីងរះឬគ្មានទឹកជំនន់ចូលតំបន់បឹងទន្លេសាបនៅឆ្នាំ2020នេះនឹងធ្វើឲ្យទិន្នផលត្រីធម្មជាតិធ្លាក់ចុះយ៉ាងគំហុកដែលមិនធ្លាប់មានពីមុនមកតើអ្នកប្រកបរបរនេសាទមានទស្សនៈយ៉ាងណាចូលនៅនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះចូលនៅនាងជាទីមេត្រីរឿងដាច់ដោយឡែកមួយទៀតក្រសួងពាណិជ្ជកម្មអះអាងថាក្រសួងកំពុងរៀបចំបញ្ជូនម្សៅទឹកដោះគោម៉ាក់ណូទ្រីឡេតទៅពិនិត្យគុណភាពហើយលទ្ធផលអាចនឹងដឹងនៅក្នុងពេលយ៉ាងយូរប្រមាណជា2សប្តាហ៍ខាងមុខទៀតនេះក្រសួងពាណិជ្ជកម្មបញ្ជាក់ថាពេលនេះក្រសួងបានប្រមូលឯកសារនិងភ័ស្តុតាងពាក់ព័ន្ធពីអាណាព្យាបាលនិងពីខាងក្រុមហ៊ុនរួចរាល់ហើយចាប់ពីរដ្ឋធានី Washington លោកជាតិចំណានរាយការណ៍ព័ត៌មាននេះអគ្គនាយកនៃអគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងបង្ក្រាបការក្លែងបន្លំនៃក្រសួងពាណិជ្ជកម្មលោកផានអូនប្រាប់អាស៊ីសេរីថាអគ្គនាយកដ្ឋាននឹងបញ្ជូនម្សៅទឹកដោះគោម៉ាក់នុយត្រេឡេតទៅពិនិត្យនៅបរទេសតាមជើងយន្តហោះមួយនៅសប្តាហ៍ក្រោយនេះលោកបន្តថាដោយសារតែករណីនេះស្ថិតក្នុងការស៊ើបអង្កេតនៅឡើយទើបលោកមិនអាចបញ្ជាក់ថាប្រទេសណានិងឈ្មោះមន្ទីរពិសោធន៍ដែលត្រូវបញ្ជូនម្សៅទឹកដោះគោនោះទៅពិនិត្យគុណភាពទោះជាយ៉ាងណាក្តីលោកអះអាងថាមន្ទីរពិសោធន៍ដែលនឹងត្រួតពិនិត្យម្សៅទឹកដោះគោម៉ាក់នុយត្រេឡេតគឺជាកន្លែងដែលមានស្តង់ដារត្រឹមត្រូវរែងផុសតាមវិទ្យាសាស្ត្រនៃការធ្វើ testing ដើម្បីបញ្ជាក់ព្រោះនឹងមិនអាចមើលឃើញនឹងភ្នែកទេចូលទៅការឡាបូវិភាគហើយបានយើងអាចបង្ហាញពីសព្ទានទៀតនៅយើងកំពុងធ្វើការស៊ើបអង្កេតលើករណីនេះហើយអន្តរាគមន៍របស់ក្រសួងពាណិជ្ជកម្មនេះគឺបន្ទាប់ពីក្រសួងបានទទួលពាក្យបណ្ដឹងពីអាណាព្យាបាលដែលកូនមានជំងឺស្លេកស្លាំងក្រោយទទួលទានម្សៅទឹកដោះគោម៉ាក់នុយត្រេឡេតនេះកាលពីថ្ងៃទី14ខែកក្កដាក្រសួងពាណិជ្ជកម្មបានអញ្ជើញអាណាព្យាបាលទៅបំភ្លឺលើបណ្ដឹងរបស់ពួកគេនិងបានប្រមូលឯកសារពាក់ព័ន្ធនិងភស្តុតាងមួយចំនួនផងដែរម្ដាយរបស់ទារកដែលមានជំងឺស្លេកស្លាំងលោកស្រីកុងច័ន្ទម៉ាលីសឲ្យអាស៊ីស្រីដឹងថាមន្ត្រីក្រសួងពាណិជ្ជកម្មបានចុះទៅប្រមូលព័ត៌មាននិងសាកសួរអំពីប្រវត្តិនិងស្ថានភាពជំងឺកូនរបស់លោកស្រីដល់ផ្ទះកាលពីថ្ងៃទី17ខែកក្កដាកន្លងទៅលោកស្រីបន្តថាបើលទ្ធផលនៃការស្រាវជ្រាវរកឃើញថាម្សៅទឹកដោះគោម៉ាក់នុយត្រេឡេតមានបញ្ហាមែនក្រសួងត្រូវផ្អាកចរាចរណ៍ម្សៅទឹកដោះគោនេះជាបន្ទាន់មានទាំងឯកសារឈាមផលិតឈាមកូន scan x-ray រូបថតកូនជាក់ស្ដែងដែលបានប្រើប្រាស់ផលិតផលហ្នឹងអញ្ចឹងបងគាត់មើលទាំងអស់ហើយគាត់ថតទុកទាំងអស់ហើយគាត់កត់ត្រាពីដើមរហូតដល់ចប់បន្ទាប់មកគាត់ឲ្យខ្ញុំផ្ដិតមេដៃទៅលើអ្វីដែលគាត់បានសរសេរថាឲ្យខ្ញុំថតឯកសារហ្នឹងទុកចំណែកស្ត្រីជាម្ដាយមួយរូបទៀតដែលសូមមិនបញ្ចេញឈ្មោះឲ្យដឹងថាលោកស្រីចង់ឲ្យក្រុមហ៊ុនម្សៅទឹកដោះគោម៉ាក់នុយត្រីឡេតទទួលខុសត្រូវលើផលប៉ះពាល់បញ្ញាស្មារតីរបស់កូនលោកស្រីលោកស្រីថាបើទោះបីជាកូនលោកស្រីបានបញ្ចូលឈាមនិងទទួលការព្យាបាលត្រឡប់មកសភាពដើមវិញក៏ដោយតែការលូតលាស់បញ្ញាស្មារតីត្រូវតាមដានបន្តរហូតដល់កូនលោកស្រីមានអាយុ6ឆ្នាំទទួលខុសត្រូវទៅលើបញ្ញាលូតលាស់ស្មារតីរបស់ក្មេងៗដែលគាត់បានរងគ្រោះពីផលប៉ះពាល់នៃទឹកដោះគោរបស់ពួកគាត់ហ្នឹងចាប់តាំងពីកូនក្មេងដែលគាត់ឈឺរហូតដល់អាយុគាត់ចូលរៀនព្រោះអីតាមលោកគ្រូពេទ្យគាត់ប្រាប់ខ្ញុំហ្នឹង
ទោះបីជាកូនខ្ញុំបញ្ចូលឈាមហើយក៏នឹងមកសុខភាពទៅដើមប៉ុន្តែបញ្ញាស្មារតីរបស់ពួកគាត់ការលើករក IQ របស់ពួកគាត់គឺយើងអត់អាចនិយាយបានទេក្រៅពីក្រសួងពាណិជ្ជកម្មអាណាព្យាបាលកុមារដែលកើតជំងឺស្លេកស្លាំងក៏បានស្នើសុំអន្តរាគមន៍ករណីនេះពីក្រសួងសុខាភិបាលដែរគឺតាំងពីដើមខែកក្កដាទោះជាយ៉ាងណាមកដល់ចុងខែកក្កដាទៅហើយក្រសួងសុខាភិបាលមិនទាន់ចេញមុខបំភ្លឺករណីនេះជាសាធារណៈនៅឡើយទេហើយទឹកដោះគោនេះនៅតែអាចចរាចរបាននៅលើទីផ្សារកម្ពុជាក្រុមហ៊ុនម្សៅទឹកដោះគោ Nutrilett បានប្រកាសការពីពេលថ្មីៗនេះថាក្រុមហ៊ុនបានយកផលិតផលរបស់ខ្លួនទៅពិសោធន៍រួចរាល់ហើយហើយលទ្ធផលបង្ហាញថាម្សៅទឹកដោះគោផលិតតាមស្តង់ដារមិនមានប៉ះពាល់ដល់សុខភាពទារកឡើយអាស៊ីសេរីបានព្យាយាមតាក់ទងអ្នកនាំពាក្យក្រសួងសុខាភិបាលអ្នកស្រីអាវ៉ាន់ឌិនជាច្រើនដងតែមិនទទួលការឆ្លើយតបនោះទេជុំវិញករណីនេះកាលពីថ្ងៃទី1ខែមិថុនាកន្លងទៅអង្គការអន្តរជាតិចំនួន3ដែលធ្វើការពាក់ព័ន្ធជាមួយកុមារនិងសុខភាពរួមមានអង្គការ UNICEF អង្គការសុខភាពពិភពលោក WHO អង្គការ Helen Keller អន្តរជាតិបានចេញសេចក្តីថ្លែងការណ៍រួមគ្នាស្នើសុំឲ្យរដ្ឋាភិបាលកម្ពុជាចាត់វិធានការតឹងរឹងប្រឆាំងក្រុមហ៊ុនផលិតផលចំណីនិងទឹកដោះគោសម្រាប់ទារកនិងកុមារចំនួន4ក្នុងនោះរួមមានក្រុមហ៊ុនម្សៅទឹកដោះគោ Mark Nutrilett នេះផងក្រុមអង្គការអន្តរជាតិរកឃើញថាក្រុមហ៊ុនទាំងនេះបានរំលោភម្ដងហើយម្ដងទៀតលើគោលការណ៍អន្តរជាតិនៃការផ្សាយពាណិជ្ជកម្មទឹកដោះគោម្សៅជំនួសទឹកដោះម្ដាយក្នុងប្រទេសកម្ពុជាខ្ញុំបាទជាចំណានអស៊ីសេរីពីរដ្ឋធានី Washington ចាលូននាងជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងបញ្ហារីករាលដាលនៃជំងឺ COVID-19 វិញក្រសួងសុខាភិបាលរកឃើញករណីឆ្លងជំងឺ COVID-19 ថ្មីចំនួន23ករណីទៀតដែលកើតលើអ្នកដំណើរថ្មីចំនួន8នាក់និងអ្នកដែលស្ថិតនៅ